តែស្គីនជនជាទីគោរពនៅក្នុងរយៈពេល២៤ម៉ោងកន្លងទៅនេះមនុស្សចំនួនពី១៨៩៩នាក់ទៀតបានឆ្លងជំងឺកូវីដ-19ដែលនាំឲ្យសហរដ្ឋអាមេរិកមានអ្នកឆ្លងជំងឺកូវីដ-19កើនឡើងដល់ជាង១០០លានអ្នកហើយនេះបើតាមការដកស្រង់ទិន្នន័យចេញពីគេហទំព័រ World Ometer នៅថ្ងៃព្រហស្បតិ៍ទី15ខែវិច្ឆិកាឆ្នាំ២០២២នៅក្នុងរយៈពេល២៤ម៉ោងកន្លងទៅមនុស្សពី១៨៩៩នាក់បានឆ្លងជំងឺកូវីដ-19ខណៈអ្នកជំងឺ២៥៤នាក់បានស្លាប់ក្នុងរយៈពេលដូចគ្នានៅទូទាំងសហរដ្ឋអាមេរិកនេះបើតាមការដកស្រង់ទិន្នន័យចេញពីគេហទំព័រ World Ometer នៅថ្ងៃព្រហស្បតិ៍ទី15ខែវិច្ឆិកាឆ្នាំ២០២២ក្រោយការបូកបញ្ចូលទិន្នន័យបន្ថែមខាងលើនាំឲ្យចំនួនករណីឆ្លងជំងឺកូវីដ-19សរុបនៅទូទាំងសហរដ្ឋអាមេរិកបានកើនឡើងដល់១០៤,៣៧៦ករណីក្នុងនោះស
ចំនួនប្រជាជនសរុបដែលកំពុងរស់នៅលើទឹកដីសហរដ្ឋអាមេរិកគឺជាង332លាននាក់ បូរីមេគង្គឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបូរីមេគង្គឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ